លោកអ្នកសប្បុរសជាទីមេត្រីព្រះមហាធម្មាលង្ការោចន្ទសុជុនព្រះគ្រូចន្ទធិការវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ឃុំបោះស្បូវស្រុកប៉ណេប្រះខេត្តបន្ទាយមានជ័យដែលបច្ចុប្បន្ននេះកំពុងសម្រាប់ព្យាបាលជំងឺនៅមន្ទីរពេទ្យបង្អែកមិត្តភាពកម្ពុជាជប៉ុនមង្គលបុរីខេត្តបន្ទាយមានជ័យនៅក្នុងថ្ងៃពុធ7កើតខែមិថុនាឆ្នាំ2021នេះមេកាឆ្នាំ2021នេះមានប្រសងនិងពុទ្ធបរិស័ទជាច្រើននិមន្តនិងអញ្ជើញមកសួរសុខទុក្ខក្នុងនោះមានព្រះមហាវិមលធម្មពិនសែមសេរីសវណ្ណោព្រះរាជគណៈថ្នាក់តូគណៈមហានិកាយជាដំទីប្រឹក្សាគណៈសង្ឃនាយកនិងជាសមាជិកថេរសភាព្រះពុទ្ធសាសនានៃព្រះរាជាណាចក្រកម្ពុជាជាព្រះគ្រូចន្ទធិការវត្តរាជបូក្រុងសៀមរាប បាននិមន្តមកសួរសុខទុក្ខព្រះមហាធម្មាលង្ការោចន្ទសុជុននៅមន្ទីរពេទ្យនិងបានទុកដាក់ថវិកាមួយចំនួនសម្រាប់ដោះស្រាយបញ្ហាសុខភាពព្រះគ្រូអនុគុណស្រុកប្រណេប្រះព្រះសុត្តតមនីអុយសរិទ្ធព្រះគ្រូអនុគុណក្រុងសេរីសុផាន់ព្រះមេត្តាញាណប៉ាតសុគុណព្រះសង្ឃនិងពុទ្ធបរិស័ទវត្តប្រាសាទស្រះកណ្ដាលខ្ចាស់និមន្តទៅសួរសុខទុក្ខព្រះអង្គគ្រូដែលដឹកនាំដោយលោកគ្រូសុស្ដាំ ធម្មវិន័យសុខិតោហេងសុខុមព្រះសង្ឃនិងពុទ្ធបរិស័ទក្រុងប៉ោយប៉ែតព្រះសង្ឃនិងពុទ្ធបរិស័ទខេត្តឧត្តរមានជ័យព្រះសង្ឃនិងពុទ្ធបរិស័ទស្រុកមង្គលបុរីព្រះសង្ឃនិងពុទ្ធបរិស័ទខេត្តបាត់ដំបងព្រមទាំងពុទ្ធបរិស័ទស្រុកថ្មកុលបាននិមន្តនិងអញ្ជើញមកសួរសុខទុក្ខព្រមទាំងបានទុកដាក់ថវិកាមួយចំនួនសម្រាប់ដោះស្រាយបញ្ហា សុខភាពរបស់ព្រះអង្គគ្រូផងដែរសូមថ្លែងអំណរគុណចំពោះទឹកប្រតិក៏ដូចជាទឹកចិត្តរបស់ពុទ្ធបរិស័ទជិតឆ្ងាយដែលបានអញ្ជើញមកនិងសូមជូនពរចំពោះព្រះសង្ឃគ្រប់ព្រះអង្គនិងពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុបៃអខានឡាយសូមអរព្រះគុណនិងសូមអរគុណ